របៀបប្រើប្រាស់សំឡេងដើម្បីវាយអក្សរនៅលើ Windows 11 បាទ Hello អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងអាចធ្វើការវាយអត្ថបទបានលឿនដោយប្រើប្រាស់សំឡេងបាទឥឡូវខ្ញុំសូមចូលទៅធ្វើការណែនាំអ្នកទាំងអស់គ្នាបន្តិចនេះ supported language គឺជាភាសាដែលអាចប្រើប្រាស់ជាមួយនឹង voice tab tool បានបាទនេះគឺមានទាំងអស់នេះហើយជាអកុសលមែនទែនគឺភាសាខ្មែររបស់យើងគេអត់ទាន់បានដាក់បញ្ចូលទេបាទមានតែភាសាកូរ៉េហើយនិងភាសាផ្សេងៗទៀតបាទហើយចំណុចខាងលើនេះគឺជារបៀបនៃការប្រើប្រាស់ជំហានទី1គឺគេឲ្យចុច key window ជាមួយនឹងអក្សរ X នៅលើ keyboard បាទគឺវានឹង load បែបនេះបន្ទាប់មកវានឹងបង្ហាញ message ថាដើម្បីប្រើប្រាស់ tool នឹងបានតលតែយើងធ្វើការ select នៅ text box ជាមុនសិនដោយមិនដេចដែលហៅថា text box គឺជាប្រអប់សម្រាប់វាយអក្សរឧទាហរណ៍ដូចជានៅត្រង់ប្រអប់ search នេះទីនេះក៏គេហៅថា text box នៅលើកម្មវិធី Telegram កន្លែងយើង send message ឲ្យមិត្តភ័ក្តិក៏គេហៅថា text box នៅលើកម្មវិធី Word ក៏គេហៅថា text box នៅលើកម្មវិធីសម្រាប់ធ្វើការ search នេះក៏គេហៅថា text box ដែរបាទអូខេឥឡូវយើងធ្វើការអនុវត្តទាំងអស់គ្នាខ្ញុំទម្លាក់កម្មវិធីសិនខ្ញុំតេស្តនៅលើកម្មវិធី Telegram ខ្ញុំផ្ញើ message ទៅឲ្យខ្លួនឯងបាទបន្ទាប់មកខ្ញុំចុចតាមគេមកចុច key window អក្សរ X ហើយយើងចាប់វាចេញមកបែបនេះមកបាទដើម្បីនិយាយគឺគេឲ្យចុចទៅលើរូប microphone នេះបន្ទាប់មកមុននឹងធ្វើការចុចនិយាយអ្នកទាំងអស់គ្នាចូលកន្លែង setting នេះសិនមកដើម្បីធ្វើការកំណត់បាទនៅត្រង់នេះគឺសម្រាប់បិទបើក microphone សម្រាប់និយាយបាទយើងចុចលើនេះបានហើយមិនបាច់មកចុចលើនេះក៏បានដែរបន្ទាប់មកនៅត្រង់នេះគឺ automatic punctuation បាទវាមានសញ្ញា dot ហើយនិងសញ្ញា comma អញ្ចឹងយើងចុចវាបើកមកបន្ទាប់មកនៅត្រង់នេះគឺយើងត្រូវ select microphone ឲ្យបានត្រឹមត្រូវបាទបើសិនជាអ្នកទាំងអស់គ្នាយក microphone real take audio មានន័យថាអ្នកទាំងអស់គ្នាកំពុងតែប្រើប្រាស់ mic ដែលមានស្រាប់នៅលើ laptop ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមានប្រើ microphone ដូចខ្ញុំបាទវានឹងបង្ហាញឈ្មោះនៅលើនេះអានេះគឺជា microphone របស់ខ្ញុំគឺប្រើប្រភេទជា USB ប្រសិនបើអ្នកទាំងអស់គ្នាប្រើប្រាស់នៅកាសផ្សេងៗទៀតគឺវានឹងបង្ហាញឈ្មោះនៅលើហ្នឹងអញ្ចឹងហើយអ្នកទាំងអស់គ្នាធ្វើការ select ឲ្យបានត្រឹមត្រូវបាទឥឡូវខ្ញុំចុចលើ microphone USB មកអូខេខ្ញុំคลิกលើនេះមួយសិនបន្ទាប់មកដើម្បីប្រើប្រាស់វាគឺខ្ញុំត្រូវបដូរ keyboard នៅត្រង់នេះត្រូវប្រកាសថាខ្ញុំបានយកជាភាសាអង់គ្លេសព្រោះបើខ្ញុំយកភាសាខ្មែរខ្ញុំនិយាយអត់ចេញទេបាទឥឡូវឧទាហរណ៍បាទគឺវានឹងចេញ message បែបនេះវាដាក់ថាភាសាខ្មែរហ្នឹងគឺអត់ support ទេអូខេ got it អញ្ចឹងដូរដាក់ភាសាអង់គ្លេសភាសាកូរ៉េវាស្គាល់ប៉ុន្តែខ្ញុំអត់ចេះនិយាយទេបាទខ្ញុំដាក់ភាសាអង់គ្លេសបន្ទាប់មកខ្ញុំคลิกនៅត្រង់នេះហើយខ្ញុំធ្វើការតេស្តបាទ Hello friend let's go for walk togetherបន្ទាប់មកយើងចុចត្រង់នេះវិញមកដើម្បីធ្វើការបិទបាទប៉ុណ្ណឹងគឺបានហើយយើងចុចបញ្ជូនមកបាទ enter ក៏បានចុចសញ្ញាបញ្ជូនក៏បានដែរអញ្ចឹងទៅគឺវាទៅហើយបាទអាហ្នឹងគឺ Telegram យើងអាចធ្វើបែបហ្នឹងបាននៅលើ Word គឺយើងអាចធ្វើបានដូចគ្នាដែរបាទឥឡូវតេស្តលើ Word ម្ដងបាទខ្ញុំចុច Windows X ម្ដងទៀតវាបាំងហើយបន្ទាប់មកខ្ញុំធ្វើការនិយាយមករូមកបាទ keyboard ត្រឹមត្រូវហើយចុច click មកដើម្បីនិយាយ Hello all my everybody I'm your Cambodian friend Now I would like to show you something related to the energy consumption in Cambodia. Stop listening. អូខេអ្នកទាំងអស់គ្នាប្រើពាក្យថា stop listening ដើម្បីបិទ microphone ឬក៏យើងអាចចុចលើនឹងបិទក៏បានដែរបាទអូខេគឺល្អមែនទេអ្នកទាំងអស់គ្នាហើយវានឹងអាចខុសខ្លះបើសិនករណីដែលយើងនិយាយភាសាអង់គ្លេសអត់ត្រូវបាទនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបប្រើប្រាស់សំឡេងដើម្បីវាអក្សរជាភាសាខ្មែរបាទសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូឃ្លីបមួយនេះ